គេមកហើយ ណាណាគេ ពួកឯងគិតមើលទៅប្រហែលថ្ងៃមុននេះមេតបខ្លាំងសុនលីងបានចេញមកអស់ហើយតែនៅសល់មនុស្សម្នាក់មិនទាន់មកតើគឺជានរណា គឺកូនអេ សូមគោរពលោកអបរាជលោកបេតបសុខសប្បាយទេខ្ញុំសុខសប្បាយទេអ៊ីឆានៅឆ្ងាយរាប់យូរក៏ខ្ញុំអាចចាប់អារម្មណ៍ពីចំហាយត្រជាក់លើកំបិតលោកដែរលោកអបរាជចុះពីលើសេះទៅអ្វីត្បិតជំរុំខ្ញុំតូចតែមិនធ្វើឲ្យលោកវេទនាទេអ៊ីឆាតើលោកភ្លេចតំណាក់តំណងយើងពីមុនហើយហ៎គុណពីមុនខ្ញុំមិនហ៊ានមកភ្លេចទេអ៊ីឆាអ្វីត្បិតតំណាក់តំណងយើងច្រើនដំម្លឹង តែនៅតែខ្លាចជាសត្រូវនៅសមរភូមិការឈឺចាប់ក្នុងឆាកជីវិតគឺមានតែប៉ុណ្ណឹងថ្ងៃនេះខ្ញុំបរាជ័យខ្ញុំនៅសល់តែខ្លួនមួយខ្ញុំអត់ប្រយោជន៍ហើយក៏អស់សង្ឃឹមដែរប៉ុន្តែលោកត្រូវស្ដាប់ខ្ញុំរស់ធ្វើអ្នកក្លាហានស្លាប់ក៏ត្រូវក្លាហានខ្ញុំមិនអាចទទួលការប្រមាថជាអ្នកទោសនោះទេសម្រាប់ខ្ញុំទៅខ្ញុំមិនបន្ទោសលោកទេខ្ញុំស្លាប់ទៅវិញ្ញាណក្ខន្ធខ្ញុំក៏សើចដែរ ខ្ញុំមករកចាំផឹកស្រានិយាយលេងជាមួយនឹងលោកបើខ្ញុំទៅតើលោកគិតយ៉ាងម៉េចលីបៃនៅខំវិញមិនលើកលែងឲ្យលោកទេទោះជាពួកគេ លើកលែងឲ្យលោកចៅអ៊ីនិងសុនឈៀនដែលនៅជើងតុក៏មិនលើកលែងឲ្យលោកដែរលោកកុំគិតចាទៅចុះខ្ញុំមិនអាចទៅទេដាច់គេទៅបាទខ្ញុំមិនអាចទៅទេអ៊ីងឆាង